ហើយនេះជាពុំនៅខាងក្រៅពុំដែលយើងធ្វើថោកខាងក្រៅមានពុំ2ហើយនេះជាຂະຫນາດរបស់វាអ្នកទាំងអស់គ្នាមើលតាមនឹងឲ្យធ្វើតាមនឹងទៅដោយឡែកនេះគឺជាពុំខាងក្នុងគឺយើងចូលយើងឆូតខ្សាច់ខាងក្នុងដើម្បីទទួលបានសាច់ថូននៅខាងក្នុងហើយយើងអបឈើនៅខាងក្រៅឲ្យវារឹងល្អព្រោះទយោរបស់យើងវាទន់ម្ល៉េះហើយយើងត្រូវអបឈើហើយសម្រាប់ពុំមួយនេះទៀតគឺខ្ញុំដាក់ឈើអត់អបដូចអានោះទេខ្ញុំប្រើតែឈើទុកខាងក្រោមដើម្បីកុំឲ្យវាកន្លាច់ហើយនេះជាຂະຫນາດរបស់ពុំទាំងពីរអ្នកទាំងអស់គ្នាអាចមើលហើយអា